ឥឡូវនេះយើងចូលទៅដល់ការសង្ក្រាបតែម្ដងគឺបញ្ចប់នៅលំហាត់អនាគមនឹងតែម្ដងទៅគឺកុំឲ្យខាតពេលយូរបាទតែនិយាយប្រចាំថាទៀតកាត់អរណេទៀតកាត់អរណេត្រង់អេកសោតអ៊ីរិចដក2ពីប៉ុណ្ណឹងប្រចាំប៉ុណ្ណឹងបាទបើនិយាយប្រចាំអានេះយើងបាច់តែលុបចោលទេគឺយើងលុបលុបខាងណារសាអីរសាយើងយកវាសម្រាប់សង្ក្រាបយើងឲ្យកាន់តែងាយស្រួលកាលណាយើងអត់ដឹងថាតើនឹងវាត្រូវកើតពីណាតាណាទេយើងអត់ចេះសង្ក្រាបទេបាទចឹងគឺសុំលុបខាងនេះមកទៅពេលព្រមដល់បងប្អូនទាំងអស់នេះយើងឡើងចាំអានេះគឺជាអាយទេអីក្រាច់នេះគឺជាចំណុចសូន្យគល់តម្រុយកាលអានេះគេហៅថាសូន្យតម្រុយ OEZ នេះគឺអាក្រិចបាទអេត្រីមក្រិចអញ្ចឹងនៅសារតែអរបស់យើងគឺមិនមានឫស2អញ្ចឹងអូមានន័យថាវាគឺមែនអាមេរិកស៊ីនតូតរបស់វាគឺមានបាទគេត្រូវដល់អាមេរិកស៊ីនតូតសិនបាទអាមេរិកស៊ីនតូតរបស់វាគឺស្មើមកគឺយើងយក x ការ៉េដកប្រាក់ពោ7នេះចែក x ដក2ដែរគឺត្រូវយើងកាលណាយើងដាក់នេះ x x គឺ x ការ៉េនេះដក x ការ៉េតែគុណដល់2ស្មើដល់2បងនេះស្មើបូក2វិញស្មើមកចូល13តលាក់72ចូលមកស្មើចឹងអានេះមានមេគុណ3ថាមេគុណ3ដាក់លេខ3នោះដាក់ដល់3 3គុណ x ស្មើដល់ 3x បងនេះថាបូក 3x វិញ3គុណដល់2ដល់3គុណដល់2ស្មើមកបូក6ចាំងាប់ឲ្យវាអាចសេជាតម្រងការណានិចបានថាវាចេញតម្រងតិចដក3បូក6លើតិចដក2អញ្ចឹងប៉ុន្តែគឺស្មើសូន្យងាប់ឲ្យពីពេលលីមីតអេកតរកបូកដល់ណានិចប៉ុន្តែស្មើសូន្យនោះមក x.3 គឺជាសមីការស៊ីនតូតដេកតើស៊ីនតូតត្រេតសំតុកតែយើងរកឃើញហើយសមីការស៊ីនតូតត្រេតគឺ x.3 តែយើងមិនបាច់ចង់រកឲ្យច្រើនទេបើយើងទៅយល់ទៅកាត់ទៅខាត់ទៅព្រោះពួកយើងអាចយល់ដែរអត់តែយើងមើលបាទអញ្ចឹងយើងមើលអាស៊ីនតូតឈររបស់យើងគឺ x បាន2គឺ x ស្មើនឹងហើយ sin tot trade របស់យើងគឺតណានៅពេលដែលយើងឲ្យ x0 នោះឲ្យវាស្មើនឹង13ដក3វាដាក់13គេរកស្មើ13 1 2 3 3នៅពេលដែលយើងឲ្យគេរកស្មើនឹង0នោះមក x ស្មើដែរគេរកស្មើរបស់យើងស្មើនឹង7 3ចាំកាត់វាទៅចាំមកបាទបបមកទៀតគឺយើងត្រូវគូសអឺត្រូវស្ដៅចំណុចអតិបៈទី x1 ទីក្រាច់តបនេះមួយក្រាច់តបហើយក្រាច់ x3 ទី x3 ទីក្រាច់តាមមួយនេះគេរកតែមួយណាចាំវាសាប់គ្នាទៅហ្នឹងហើយត្រូវកានឡើងបាទកានអញ្ចឹងតែនេះវាកានពីដកអណានដកតណានអណានទៅហ្នឹងបាទ7 3 2 ដល់6អញ្ចឹងតែនេះយកដាក់3វិញបាទមក3 2 ដល់6ទៀតដល់7នេះដាក់3
តែនេះគឺមានន័យថាចំណុចតែកាត់គឺពីក្រិចស្មាហ្នឹងដល់3ទៅ5បាទកាត់កាលណាវាកាន់ដល់ណាដល់ដល់ដល់បាទអាចចង់មកវិញអេបអេបនៅស៊ីនតូតឈរហើយតែនេះក៏ចឹងដែរវាចោះពីដល់អណានហើយវាចោះពីបុកអណានរហូតមកដល់ឯងចូលដល់មួយវាជាតម្លៃអតិអតិលាបរហូតដល់បុកអណានអេបអេបប៉ាស៊ីនតូតឈរប៉ណ្ណឹងបាទអញ្ចឹងពេលនេះរំហាត់អនុគមតកតងទៅនឹងការប្រឡងគ្រូធ្លាប់ប្រឡងគ្រូនៅឆ្នាំ2015គឺត្រូវបានចប់ត្រឹមប៉ុណ្ណេះហើយពិភពតាមដាននៅលំហាត់អតខបន្តទៀតហើយគណៈពេលនេះសង្ឃឹមដល់បងប្អូនដល់អភិយយល់នៅលំហាត់អ្វីលោកគ្រូបញ្ញុលពីខែនេះហើយបើសិនជាពាក្យសម្ដីលើសលួសត្រង់ការបញ្ញុលនៅកន្លែងណាមួយដែលខ្វះខាតសូមមេត្តាជាស្រ័យទុកជំនុំគណៈពេលនេះជូនពរដល់សិស្សានុសិស្សដែលកំពុងតែប្រឡងថ្នាក់ទី12សូមឲ្យប្រឡងជាប់ទាំងអស់គ្នាដូចជាក្រេបប្រាថ្នាបាយបាយ